ម៉ូតូគេពូធ្វើគ្រឿងក្នុងមន់ម៉ូតូហ្នឹងឈ្មោះគាត់ឈ្មោះម៉ូតូតូម៉ូមិនធម្មតាអនេះចាប់ដើមញ៉ាំនេះញ៉ាំចាប់ដើមអស់មួយចានណាបងប្អូនបាទដើមអស់មួយចានណាសួស្តីពុកម៉ែបងប្អូនតាជាជាទីស្នេហាជាទីស្នេហ៍ផងដែរបាទថ្ងៃនេះគឺថារៀបចំធ្វើម្ហូបបាទយ៉ាងពិសេសពិសាលតែម្ដងបងប្អូនណាបាទបងប្អូនដឹងកម្មវិធីអីទេបាទកម្មវិធីបាទកូនប្រឡងបាក់ឌុបជាប់បាទហើយបាទមីងមីងរបស់គេបាទដែលរៀបចំធ្វើមានដូចជាសាច់គោអាំងនេះចឹងចឹងបងប្អូនអើយបាទគេរៀបចំធ្វើគេទិញសាច់គោគេធ្វើអីទិញអីទិញអីខ្លួនគេធ្វើខ្លួនគេចឹងទៅណាខ្ញុំមកចាំតែឆ្ងាញ់ទេបាទអត់បានជួយធ្វើអីគេទេបងប្អូនអើយនេះគេធ្វើគេញាប់ដៃញាប់ជើងសម្បើមណាស់ហ្នឹងហើយធ្វើដៃមិនធម្មតាទេបាទនេះគេថាប្រឡាក់រួចរាល់អស់ហើយបាទហ្នឹងហើយបន្តិចទៀតយើងក៏ចាប់ផ្ដើមដោតចង្កាក់ឥឡូវហើយហាហ្នឹងដោតចង្កាក់ហើយរួចហើយចាំយើងយកទៅអាំងបាទនេះដោតចង្កាក់បងប្អូនណាចាំតិចទៀតបានដឹងថាឆ្ងាញ់រសជាតិឆ្ងាញ់កម្រិតណាបងប្អូនណាបាទនេះជ្រក់ជ្រក់ធ្វើឲ្យតំណងបាត់ទៅហើយបងប្អូនអើយគាត់តែឃើញក៏ស្រក់ទឹកមាត់ដែរបាទមិនធម្មតាទេលោកគេ ទៀតឲ្យអញហើយ ផុចផុច បាញ់ផ្ទះបាញ់អត់ត្រូវមែន តែម្ដងបងប្អូនបាទយកតែម្ដងណាបាទទាំងភៅមិនធម្មតាណាគាត់តែធ្វើ3 4នាក់ហ្នឹងបាទមិនធម្មតាទេហើយអត់ចាស់បាត់ឡើងបាទមិនធ្វើតែមួយមុខហ្នឹងទេណាបងប្អូននៅច្រើនមុខទៀតអូនោះចុងភៅចុងភៅមកខាងប្រុសប្រុសនេះម្ដងបាទបោចមន់បាទបោចមន់នេះស្រស់មន់មានតាំងពីធ្វើមន់ទឹមផងមន់មិនទឹមផងបាទណាមន់ស្ងោផងបាទណាសាច់គោអាំងយើងចាប់ដើមអាំងហើយបាទចាប់ដើមឈ្ងុយឈ្ងុយមហាសែនឈ្ងុយបងប្អូនណាឈ្ងុយណាស់បាទមើលនេះអាំងនេះអាំងសម្រស់ក៏កាន់តែស្អាតទៀតមិនធម្មតាទេណាលោកអើយបាទអាំងបដាហាត់បដាបាទឈ្ងុយនោះឈ្ងុយតែមែនហ្មងបាទមិនលេងខេងណាបងប្អូនហ្នឹងហើយអានេះខេងក៏ឃ្លានណាស់ទៅហើយអានេះជ្រក់រៀបចំរួចរាល់ឲ្យតែអាំងឆ្អិនដាក់ចាននឹងព្រឹបបាទនេះគេហៅអរត់ផំអុយហើយនេះបាទម៉ូតូគេពូធ្វើគ្រឿងក្នុងមន់ម៉ូតូហ្នឹងឈ្មោះគាត់ឈ្មោះម៉ូតូតូម៉ូមិនធម្មតានេះមន់គេឲ្យទៅទាល់ហើយឥឡូវក៏ងឹកងៀកងាកមកមកដោតសាច់គោប្រាអាំងប្រានោះធ្វើខាងនោះគេហាន់ជាដល់គេធ្វើមន់ទឹមអូចំភៅគេពិតជាមិនធម្មតាទេបងប្អូនបាទអនេះចាប់ដើមញ៉ាំនេះញ៉ាំចាប់ដើមអស់មួយចានណាបងប្អូនបាទដើមអស់មួយចានណាបាទតែប៉ុណ្្នឹងទេបងប្អូនអស់លីងហើយបាទបាយបាយ